ជាសំពេះស្ដាប់ម្ចាស់បញ្ជាអ្នកណាក់បែខ្ញុំវាព្រោះការពីខ្ញុំស្រឡាញ់វាត្រង់អាប៉ុងវាមិនស្ទក់តក់មកទុយមួយអាប៉ុងឆ្កែខ្ញុំវាចេះចាំតែពេលបានខ្ញុំម្ចាស់វារត់បាក់ទុយមិនទិញអីផ្ញើវាធ្វើមុខស្អុយសំងំអង្គុយហើយវានៅស្ងៀមដាក់នំឲ្យខ្ញុំវាបាក់កន្ទុយវិវើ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 អោបអាប៉ុងតើរត់Let's go.